នេះជាលើកដំបូងដែរមានការសម្ដែងរបាំរបស់ជប៉ុនឬសូថាមានរបាំផ្លិតរបាំកន្សែងនិងរបាំឆាត់ផងណាចឹងផងលោករស្នីអីហាស៊ីកាវ៉ាបានសារភាពថាពេលថ្មីថ្មីនេះលោកចូលចិត្តរបាំតន្ត្រីជាជាងសក្រៀងទៅទៀតក្រុមសិល្បៈរបស់ទាហានខ្ញុំនេះសុទ្ធតែជាអ្នកមិនសូវជំនាញទេ ពូអ្នកប្រគំតន្ត្រីយកចេញពីកងឯកភាពថ្មើរជើងហើយសិល្បៈការនីសិស្សសង្ឃជាកលានឧបដ្ឋាយិកាមន្ទីរពេទ្យជប៉ុននៃបូកូនេះ